សូមជឿនរឿងភ្លឹងមីភាគទី21នៃនាងចង់ក្បត់យើងមែនតេអីឡាចង់ក្បត់មែនតេមិនមែនតេនាងខ្ញុំមិនមានគំនិតក្បត់អ្នកនាងម្ចាស់តេគ្រាន់តែចង់ឲ្យអ្នកនាងម្ចាស់ឈប់ត្រឹមនេះប៉ុណ្ណោះឈប់មុនពេលអង្រិចតិយាតសង្ស័យថាអ្នកណាជាម្ចាស់ពើពើនោះនាងនឹងហើយម្ចាស់ពើរាហុយាស្ទុះងឹបភ្លាមសម្លឹងមុខស្រីបំរើដោយខ្សែភ្នែកគួរឲ្យខ្លាចហេតុអីអ្នកនឹងម្ចាស់និយាយបែបនេះហើយយើងនិយាយវាខោត្រង់ណាប្រផែនការទាំងអស់វាជាផែនការរបស់នាងហើយប៉ុននោះក៏ជាពោះដែលនាងរកមកឬថាមិនប៉ះនាងខ្ញុំមិនស្មានតែថាអ្នកនឹងម្ចាស់និយាយបែបនេះដាក់ខ្ញុំអីឡាក្រវីក្បាលតិចតិចមិនចង់ជឿវិញដល់ត្រជាខ្លួនឯងបានលឺនាងត្រូវនៅជាមួយយើងធ្វើជាប៉ាពួករបស់យើងនឹងរកវិធីសម្រាប់មិស្រីបេសានោះជាមួយយើងពេញមួយជីវិតបើនាងហ៊ានមានគំនិតក្បត់យើងពេលណាដឹងហើយមែនទេថាវានឹងមានអ្វីកើតឡើងខ្លះចំពោះនាងនឹងសាច់ញាតិបងប្អូនរបស់នាងសំដីនឹងទឹកមុខពោពេញទៅដោយភាពខុសខើរបស់មនុស្សស្រីនៅចំពោះមុខធ្វើឲ្យអ៊ីឡារំជួលចិត្តជាខ្លាំងនាងខុសដោយខ្លួនឯងដែលមិនឃើញលុយជាធំខុសដោយខ្លួនឯងដែលជ្រើសយកទង្វើអាក្រក់ហើយពេលនេះគឺគ្មានជម្រើសផ្សេងទៀតទេក្រៅពីអន់ក្បាលតតុលយកកម្មរបស់ខ្លួនដែលបានបង្កយ៉ាងម៉េចអីឡានៅប្រាប់ឲ្យយើងធ្វើចិត្តប្រំចាញ់ទៀតឬអត់មកពីនឹងខ្ញុំគ្មានជម្រើសចម្លើយរបស់ស្រីបំរើធ្វើឲ្យអ្នកដែលមានប្រៀបជាងសើចកាក្អាយលន់ដំណាក់ហាក់ដូចមនុស្សលប់សតែទៅហើយល្អអញ្ចឹងមកជួយយើងកាត់រកវិធីសម្លេះមិស្រីបេសាននោះសិនកុំឲ្យវារៀបអាពិសាចជាមួយអង្រិតតេយៀតបានឲ្យសោះទៅពេលនេះមិនពេញចិត្តធ្វើទៀតក៏ដោយតែព្រោះគ្មានជម្រើសទៅត្រូវដើរលើផ្លូវខុសដដែលដដែលដោយមិនអាចនាំខ្លួនឯងចេញពីផ្លូវនោះវិញបាននៃនាងស្លាប់ភ័យឬសំណួរនេះលើកតនៅក្នុងចិត្តរបស់ក្រមុំប្រេសិលភ្លាមបិលបើកភ្នែកឡើងមកជួបនឹងពន្លឺពណ៌មាសរបស់ព្រះអាទិត្យដែលបញ្ចាំងចូលមកជះលើខ្លួនហើយមនុស្សប្រុសដែលមានភាពស្លេកស្លក់ហាក់ដូចមិនបានដេកមិនបានពូនពេញមួយយប់ដែលអង្គុយនៅក្បែរនេះជាទេវតាមែនឬអត់បើមែនតើហេតុអ្វីបានជាមឹកមាត់ដោយខវីបែបបាត់យ៉ាងនេះឬកត់ថានាងកត់ដល់កែប៉ែកទៅធ្វើឲ្យមើលឃើញកែឯងថាជាកែទាំងអស់នៃសូមបីស្លាប់ទៅហើយន
ៅតែបំភ្លេចគេមិនបាននឹងប៉ັດជាគួឲ្យអាណិតមែនតែនអាណាប៉ុន្តែតតភាពនៅចំពោះមុខចិត្តតតភាពស្ពិនភ្នែកតើហេតុតវិញបានជាសម្លេងដែលបានលឺពេលដូចសម្លេងរបស់គេម្ល៉េះតែមិនមែនតែនឹងមិនមែនកំពុងយសាប់តែតែបរិសនៅចំពោះមុខម្ចាស់សម្លេងដល់ពីរនោះគឺខើវាប៉ិតមែនខើវាខ្ញុំសប្បាយចិត្តដែលអ្នកនឹងដឹងខ្លួនទឹកមុខអាកប្បកិរិយារបស់គេបញ្ជាក់ប្រាប់ថាសប្បាយចិត្តខ្លាំងណាស់តើបនឹងញញឹមពព្រីងដោយភ្លេចខ្លួនភ្លេចទៅថាបរិសម្នាក់នេះចាត់អាក្រក់ដាក់នាងប៉ុណ្ណាខ្ញុំមិនតន់ស្លាប់តែមែនតែខាវេតាប៉ាត់មែនតែបរោះដែលនាងនៅគ្រប់ដង្ហើមចេញចូលងក់ក្បាលបញ្ជាក់ស្នាមញញឹមដែលមានពេលពេញមកសង្ហាលំដាប់មហាទេពនោះធ្វើឲ្យបេះដូងរបស់នាងរិចមៀតណែនត្រង់តែម្ដងអ្នកនាងមិនតន់ស្លាប់ទេអាណាអ្នកនាងនៅជាមួយខ្ញុំដដែលនៅជាមួយលោកពេលនេះជាងពីរកំបិតមុតស្រួចចាក់ចំបៃដូងទៅទៀតព្រោះវាមិនអាចតែវាគ្មានថ្ងៃខ្លាចជាការប៉ັດបន្តៃមុននេះកែជាអ្នកបណ្ដាញជាអ្នករញច្រាននាងចាញ់គឺកែនៅឯងដែលមិនសំបីតែចង់ឃើញមកនាងកែចិត្តអាក្រក់ប៉ុន្តែនាងបែរជាឈប់ស្រឡាញ់គេមិនបានទៅវិញមែននៅជាមួយខ្ញុំអត្រីអណាខ្សែបបោមត់ណែនបន្តមកក៏ងើបអង្គុយទៅវេលំបាកខ្លាំងតែមានដៃរឹងមាំជួយសម្រួលចាំមិនបានឬលោកមិនអញ្ចឹងខើវិញដែលមិនស្រឡាញ់ខ្ញុំចាំបានហើយវាជារឿងពិតខើវិញមិនបានស្រឡាញ់អ្នកនឹងទេទឹកភ្នែកហើយច្រកច្រកមួយរំពេចការឈឺចាប់ចាក់ដោតបៃដូងដោយមិនប្រណីខ្ញុំដឹងហើយថាលោកមិនស្រឡាញ់ខ្ញុំអញ្ចឹងហើយមិនចាំបាច់បញ្ជាក់តែចង់ឲ្យខ្ញុំស្លាប់នៅចំពោះមុខឬយ៉ាងម៉េចអ្នកយំអណ្ដើតអណ្ដក់ឡើងទៅខ្លួននិងប្រឹងក្រាញ់ចាញ់ប្រឹងរើបំរះបើត្រូវគេតេងតអបរិតហើយសម្លឹងមើលកែងទាំងទឹកភ្នែកហូរដាប់ថ្ពាល់ពេលកែងប្រំបន្លែងដៃលោកជាមនុស្សចាប់អាក្រក់ខ្ញុំចង់ស្អប់លោកណាស់ថ្ងៃមួយអ្នកនាងនឹងដឹងថាខ្ញុំមិនមែនជាមនុស្សចិត្តអាក្រក់ទេនាងលើកដៃចូលទឹកភ្នែកចោលនិងរំកិលខ្លួនចោលពីក្រែងតែត្រូវកេកខត់ចង់ទៅណាមិនតន់ជាស្រួលបួលផងខ្ញុំទៅនៅក្នុងកុកវិញកុំប្រាប់ឲ្យសោះថាលោកផ្លេចបញ្ជារបស់ខ្លួនឯងទៅហើយម្ដងនេះនាងស្រែកដាក់មុខសង្ហាតើបត្រូវគេដកដង្ហើមធំដាក់
នឹងតែងតែអបថើបតតែនឹងឈប់ប្រឆាំងនៅឯងទៅដកបបោមកចាញ់កំឆ្នាពេជ្រអាណាខ្ញុំមិនចូលចិត្តមនុស្សស្រីបែបនេះទេតើខ្ញុំធ្វើយ៉ាងណាក៏លោកមិនចូលចិត្តខ្ញុំដដែលហ្នឹងលោកស្អប់ខ្ញុំជាងបិស្អីទៅទៀតសម្រាប់ខូហ្វីអាចមែនតែសម្រាប់ប្រតិយ័តមីលិចມັນបានស្អប់តែផ្ទុយទៅវិញមានតែមានអារម្មណ៍ស្នេហាចំពោះអ្នកនាងខ្លាំងទៅខ្លាំងទៅនឹងគ្រប់ពេលវេលានាងអស់សំណើចទាំងទឹកភ្នែកតែខ្ញុំមិនបានស្រឡាញ់រិទ្ធិយ័តស្គត់ឈាមនោះខ្ញុំស្រឡាញ់លោកខូហ្វីយល់តែមនុស្សប្រុសដែលខ្ញុំស្រឡាញ់គឺលោកនិងញុំយេចដាក់ដើមទ្រូងធំទៅលេងដោយចិត្តឈឺចាប់អារម្មណ៍នៅពេលនេះវេទនាជាងស្លាប់ធ្លាក់នៅក្នុងនរកចន់ដែលជ្រៅបំផុតទៅទៀតវេឈឺចាប់ខ្លាំងណាស់ដែលស្រឡាញ់មនុស្សប្រុសដែលគេមិនធ្លាប់យកភ្នែកមើលនាងបែបនេះរេកទៀតមេលិចនិងខ្ញុំមានអីខុសគ្នាអ្នកដែលកំពុងយំងើយមកមកសម្លឹងសម្លក់ទាំងទឹកភ្នែកហូររហាមមែនទាំងលោកទាំងរិទ្ធិយិតស្គត់ឈាមនោះបដិការដូចគ្នាទាំងបដិការទាំងចូលចិត្តប្រោអំណាចមេលិចដកដង្ហើមធំដល់សម្ដីរបស់ស្រីស្រក់ក្មេងមិនយូរទេអាណាអ្នកនាងនឹងបានដឹងគ្រប់យ៉ាងដែលពាក់ព័ន្ធនឹងខ្ញុំហើយថ្ងៃនោះសូមឲ្យអ្នកនាងអភ័យទោសឲ្យខ្ញុំផងទៅចុះកែរសៃរងវងដៃចេញពីរាងកាយស្រឡាំងស្រឡូនហើយងើបចុះពីក្រែងលោកលោកចង់ទៅណាចង់ទឹកខ្ញុំចោលទៅណានឹងតាមមើលនឹងសួរទាំងទឹកភ្នែកតូខឹងតូងងក់កែយ៉ាងណាតែពេលកែនៅឆ្ងាយរាងកាយក៏រងាញ័រញាក់ភ្លាមខ្ញុំទៅចាប់កាអានិដែលធ្វើបាបអ្នកនាងនាងក្រមំភាំងប្រចាំបានច្បាស់ថាពោវែកនោះវាមានប្រភពមកពីណាតែប្រក្តីអណិតដែលមានចម្ពោះរាហ្វយ៉ាច្រើនជាងធ្វើឲ្យនាងមិនយកចិត្តទុកដាក់ទៅលើអ្វីដែលបានកាត់ឡើងចម្ពោះខ្លួនឯងចង់អាឃាតសងសឹកទៅក៏គ្មានបានប្រយោជន៍អីមកវិញដែរសោកចិត្តឲ្យរឿងវេចប់ត្រឹមនឹងទៅចោះវាប្រសើរជាងគ្មានអ្នកណាធ្វើបាបខ្ញុំតែងប៉ុណ្ណោះវាវាមកខ្លួនឯងតែងវាមិនអាចទេព្រោះសំបីតរុយក៏ហោះចូលទៅក្នុងគុកធំមិនបានដែរនេះពោះវិញធំប៉ុណ្ណាប៉ុណ្ណៃត្រូវតែមានមនុស្សយកចូលទៅខ្ញុំនឹងសម្លាប់វាកុំអីខោហ្វីនឹងស្ទើរចោលពេកក្រែងទៅឈរទល់មុខកែយ៉ាងលឿនឈរឲ្យកែងសម្លឹងមុខឆ្លេចយកចំឡើយខ្លាចអីអាណាអ្នកនឹងចាំបានមែនទេថាជាអ្នកណាមិនចាំខ្ញុំចាំមិនបានតែ
ខ្ញុំមិនឃើញអ្នកណាតែងប៉ោះវេវីមកខ្លួនអញនាងក្រវីក្បាលញាប់ស្អែកអមចម្លើយកុំកុហកខ្ញុំខ្ញុំមិនបានកុហកតែខ្ញុំនិយាយការពិតតែខ្ញុំថានាងកុហកខ្ញុំមិនបានកុហកពិតមែនខោវេកុំសួរខ្ញុំទៀតខ្ញុំមិនបានរំពឹងចម្លើយពីអ្នកនឹងទេអាណាព្រមមនុស្សដូចខ្ញុំចូលចិត្តពិសោធន៍ដោយខ្លួនឯងនិយាយចប់គេក៏បែកខ្នងដើរចេញពីដំណាក់ឆ្វេងរបស់នាងភ្លាមដោយមិនងាកក្រោយមើលទៀតទៅមិនដឹងថាពេលនេះមកមាត់របស់អាត្រីអាណាភ័យខ្លាំងប៉ុណ្ណាព្រោះដឹងច្បាស់ថាការដល់លែងរ៉ាហ្វាយ៉ាមិនខុសពីការបន្លែងខ្លាចូលប្រែងតែនាងក៏សង្ឃឹមថាទឹកចិត្តរបស់ខ្លួនលើកនេះនឹងធ្វើឲ្យរាហ្វាយ៉ាបាត់ខឹងបាត់កំគុនរឿងរ៉េតតិយិតមេលេខបានខ្លះសង្ឃឹមថាអ្នកនាងគ្មានគំនិតអាក្រក់មកលើខ្ញុំទៀតរាហ្វាយ៉ានាងនិយាយរអ៊ូរអ៊ូតែម្នាក់ឯងបន្តមកក៏នាំរាងកាយគ្មានកម្លាំងកំហែងមកដាក់អង្គុយនៅលើក្រែវិញហើយប្រងប្រាសខ្លួនដេកតែយ៉ាស្មីនស្ទើរចូលមកល្មមអ្នកនាងម្ចាស់អ្នកនាងយ៉ាងម៉េចហើយឡាញ់អីហើយនាងប្រឹងញញឹមដាស់អ្នកសួរខ្ញុំសោកសប្បាយចិត្តតែងស្រីបំរើស្ទើរចូលមកលុតចង្គង់នៅក្បែរក្រែងហើយសម្លឹងមើលអ្នកនៅលើក្រែងដោយក្តីបារម្ភនាងខ្ញុំដឹងដំណឹងពីការីមក៏ប្រញាប់មកភ្លាមហេតុអីបានជាសំណាងអាក្រក់បែបនេះអ្នកនាងម្ចាស់នាងក្រមុំក្រវីក្បាលតាច់តាច់សាច់ញញឹមហើយប្រឹងញញឹមម្ដងទៀតប្រាប់ហើយតើថាមិនអីទេចាស់នាងវិញយ៉ាស្មីនមិនធ្វើការធ្វើងារតែឬអីតែត្រូវមនុស្សឈ្កួតអំណាចបញ្ជាឲ្យខំខាំងក្នុងគុកទៀតនាងខ្ញុំតុកដាការងារនឹងនរាហើយនាងខ្ញុំបារម្ភពីអ្នកនឹងម្ចាស់តែអពន់នោះវាចូលទៅចោកអ្នកនឹងម្ចាស់បានដោយរបៀបណាប្រនៅក្នុងគុកធំបាត់ចិត្តឆឹងសំបីមោះរយក៏ហើចូលទៅមិនបានដែរមិនខ្ញុំមិនដឹងដែរដឹងខ្លួនម្ដងទៀតកើប៉ែលត្រូវវេចាក់នៅឯងមនុស្សមានពីររត់មិនហ៊ានមើលមុខអ្នកសួរចំចំតែងច្បាស់ហើយឬអ្នកនឹងម្ចាស់មិនបានកុហកស្រីបំរើដាសំពីតប្រមើលតាមអការៈរបស់អ្នកនឹងម្ចាស់មានពីរត់ច្បាស់ណាស់ច្បាស់ហើយហេតុអីខ្ញុំត្រូវកុហកនាងយ៉ាស្មីនមនុស្សដូចខ្ញុំ
មិនប្រំបណ្ដោយឲ្យអ្នកណាមកធ្វើបាបស្រស្រតែខ្ញុំជាប្រភេទមួយមកបិទៅលើកឡើងតែម្នាក់នោះយល់ច្រឡំរវាងនាងនិងរេតេយេតមីលីកនាងបន្តប្រយោគនេះក្នុងចិត្តមិនបាននិយាយចេញមកឲ្យស្រីបំរើលឺតែមានកេបានឃើញអ្នកនាងរ៉ាហ្វាយ៉ានិងអេឡាចូលទៅរកអ្នកនាងម្ចាស់អឺមែនតែពួកកេត្រឡប់ទៅវិញមិនខ្ញុំត្រូវប្រចាំទៅទៀតពួកកេគ្រាន់តែមកសួរសឹកទឹកប៉ុណ្ណោះគ្មានអីប៉ាត់មែនខ្ញុំសំណាងអាក្រក់ដោយខ្លួនឯងជឿខ្ញុំចោះអ្នកត្រូវបារម្ភខំប្រឹងដោះសារចំណែកអ្នកបារម្ភបានត្រឹមដកដង្ហើមធំនាងខ្ញុំជឿក៏បានតែអ្នកដែលមិនជឿគឺអង្គអឺលោកខវីអញ្ចឹងអ្នកទៅប្រាប់គេទៅថាខ្ញុំគ្រាន់តែសំណាងអាក្រក់ខ្លួនឯងប៉ុណ្ណោះគ្មានអ្នកណាធ្វើបាបខ្ញុំតែនាងណាសំណើតែយ៉ាស្មីនក្រវីក្បាលមិនយល់ស្របនាងខ្ញុំធ្វើបែបហ្នឹងមិនបានតែអ្នកនឹងម្ចាស់លោកខវីមិនជឿសំដែងរបស់អ្នកណាឡើយបើមិនបានបិសោតឲ្យឃើញផ្ដាល់ភ្នែកខ្លួនឯងបដិកម្មមិនថាអត្រីអណាដឹងដាមដល់មនុស្សប្រុសគ្មានទឹកចិត្តពេតអំណាចធ្វើដូចខ្លួនឯងចាំម្ចាស់រាជវាំងនេះយ៉ាងអញ្ចឹងឈួតអំណាចណាស់លោកខាវីមានចរិតដូចតែរេតយេតមេលិចនឹងឯងដូចគ្នាបេះបាត់តែម្ដងស្រីបំរើជួយនិយាយឲ្យម្ចាស់ដំកល់លើត្បូងរបស់ខ្លួនតែមិនថាយ៉ាងណាក៏ដោយក៏អនាគតម្ចាស់ជីវិតដំកល់លើត្បូងម្នាក់ទៀតមិនព្រមជឿដែរគ្មានអ្នកណាដូចគ្នាបេះបាត់តែបើមិនមែនកូនផ្លោះអ្នកកុំនិយាយអីដែលវាមិនអាចទៅរួចបានតែយ៉ាស្មីន3ថ្ងៃទៀតអ្នកនាងម្ចាស់នឹងបានដឹងថាអ្វីដែលនាងខ្ញុំនិយាយសត្វតៃជាការប៉ាត់មែនទេថាម៉េចយ៉ាស្មីនហេតុអីត្រូវចាំ3ថ្ងៃទៀតនៃលោកខវីមិនតន់ប្រាប់អ្នកនាងម្ចាស់តែឬអត់ទេតែមិនបានប្រាប់អីដល់ខ្ញុំតែមានអីឬអត់យ៉ាស្មីនមានអ្វីពាក់ព័ន្ធនឹងខ្ញុំឬអត់បើដឹងហើយអ្នកនឹងម្ចាស់ត្រូវលាក់ជាការសម្ងាត់កុំទៅនិយាយឲ្យលោកខវីដឹងជាដាច់ខាតថារឿងនេះមកពីនឹងខ្ញុំព្រោះបើលោកខវីដឹងថានឹងខ្ញុំយករឿងនេះមកប្រាប់អ្នកនឹងម្ចាស់មិនលោកជាអ្នកប្រាប់ដោយផ្ទាល់ក្បាលរបស់ខ្ញុំនឹងដាច់ដោយសារផ្លែដាវរិចជាមិនខាន
បានខ្ញុំសន្យាខ្ញុំមិនធ្វើឲ្យនាងមានបញ្ហាតែងយ៉ាស្មីនប្រាប់ខ្ញុំមកគឺថ្ងៃរៀបអភ័យសាច់របស់អ្នកនឹងម្ចាស់នឹងរេតតេយេតត្រូវពន្លឿនក្នុងរយៈពេល3ថ្ងៃទៀតថាម៉េចរឿងភ្លឹងមីភាគទី21ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភាគទី22ដែលជាភាគបន្ត